ធុញទ្រាន់មែនតើឲ្យតែពេលសាកថ្មទូរស័ព្ទលើម៉ូតូឬក្នុងឡានម្ដងម្ដងសាកថ្មមិនដែលឡើងពេលខ្លះដាក់សាកចោលស្រកថ្មថែមថ្ងៃមុនខ្ញុំចេញពីភ្នំពេញថ្មនៅ30ដល់កំពង់ចាមថ្មនៅសល់20ហឹមអេវាងត្មងតែឥឡូវនេះអស់កង្វល់ហើយដោយសារតែខ្ញុំបដូរមកប្រើ JR 4-in-1 Car Charger ដែលជាឆ្នាំងសាកកន្ទុយបារីឡានទំហំខ្លួនតូចតែកម្លាំងសាកធំនិងសាកបានច្រើនឧបករណ៍តម្លៃល្អថែមទាំងជាផលិតផល Original Brand ផងដែរល្បឿនសាករបស់វាបានរហូតដល់30 W PD Super Fast Charge ជាបច្ចេកវិទ្យាសាកថ្មល្បឿនលឿននិងសុវត្ថិភាពបំផុតហើយក៏អាចសាក laptop ប្រភេទ MacBook បានផងដែរដែលវាខុសពីឆ្នាំងសាក30 W ធម្មតាទូទៅដែលគ្មានបញ្ជាក់ស្តង់ដារនិងបច្ចេកវិទ្យាត្រឹមត្រូវការប្រើប្រាស់របស់ទាំងនោះគឺមិនសុវត្ថិភាពនោះឡើយ JR 4-in-1 Car Charger នេះគឺចំណេញសម្រាប់អ្នកទាំងអស់គ្នាមែនទែនគឺវាមានបំពាក់មកជាមួយនឹងខ្សែហូតចេញចូលដល់ទៅ2ឯណោះមានទាំង Type C និង Lightning សម្រាប់ iPhone ផងដែរអញ្ចឹងយើងលែងបារម្ភរឿងមិត្តភ័ក្តិលួចយកខ្សែយើងទុកទៀតហើយខ្ញុំនិយាយលេងទេបងប្អូនបន្ថែមពីហ្នឹងវាដាក់មកជាមួយនឹងរន្ធ2គឺ Type C និង Type A អញ្ចឹងវាអនុញ្ញាតឲ្យយើងសាកបាន4ឧបករណ៍ក្នុងពេលតែមួយអស្ចារ្យមែនបើនិយាយពីរូបរាងគឺ premium និងហាប់ណែនមែនទែនក៏ដោយសារតែវាធ្វើឡើងដោយវត្ថុធាតុដើមគុណភាពខ្ពស់អ្វីដែលកាន់តែសំខាន់ខាងក្រុមហ៊ុនមានធានាខូចដូរថ្មីរយៈពេល1ឆ្នាំពេញថែមទៀតផងអញ្ចឹងបើបងប្អូនចាប់អារម្មណ៍ឬក៏ចង់កម្មង់ជាមួយនឹងកន្ទុយបារី JR 4-in-1 Car Charger នេះសូមអ្នកទាំងអស់គ្នាអញ្ជើញមកហាងផ្ទាល់ដែលមានអាសយដ្ឋានដាក់នៅក្នុង caption ខាងលើឬ inbox ចូលមកកាន់ page ឥឡូវនេះដើម្បីទទួលបានតម្លៃពិសេស។